Nước bên bên đi lý tôi ăn ý tha mình sẽ đai cả rau nụ tí đai phần rừng tùm nẹ tùm nông chìa mùi nâng cọt tài văn. Sau và cũng bây mật vô mô cán nha tì bò rộng miên thamay thamay bì channel YouTube Admin Standard kê đô chìa Facebook page Admin Standard. Nị dô rõt mần trái bà tê lý tôi ăn ý lô sơ rây Angrida Zimon bà Nita bàn bình chạ ពីការគាំទ្ររបស់គាត់ចំពោះទំនាក់ទំនងរវាងលីតុយនីនិងកោះតៃវ៉ាន់អំឡុងកិច្ចសម្ភារជាមួយនឹងអ្នកសារព័ត៌មានបាទធ្វើអ៊ីកូណូមីសកាលពីថ្ងៃប្រហ័សកន្លងទៅនេះលោកស្រីបានថ្លែងដូចនេះថាខ្ញុំមិនស្ដាយក្រោយទេចំពោះការសម្រេចចិត្តដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងកោះតៃវ៉ាន់ខ្ញុំគិតថាវាមានភាពរស់រវើកនិងឲ្យផ្លែផ្កាដល់លីតុយនីជាខ្លាំង ជាការបាននេះជាការសម្រេចចិត្តដោយប្រទេសអធិបតេយ្យក្នុងការពង្រឹងទំនាក់ទំនងជាមួយនឹងធុរកិច្ចនិងសកលវិទ្យាល័យតៃវ៉ាន់សូមបញ្ជាក់ផងដែរថាកោះតៃវ៉ាន់បានបើកការិយាល័យតំណាងរបស់ខ្លួននៅក្នុងរដ្ឋធានីបាទវិលនីយូសប្រទេសលីទុយនីកាលពីខែវិច្ឆិកាឆ្នាំ2021កន្លងទៅនេះ ចំណែកលីទុយនីវិញក៏ទំនងជាបើកការិយាល័យតំណាងនៅកោះតៃវ៉ាន់វិញនៅពាក់កណ្ដាលឆ្នាំ2022នេះផងដែរនេះបើយោងតាមការបញ្ជាក់របស់រដ្ឋមន្ត្រីសេដ្ឋកិច្ចនិងនាវានុវត្តលោកស្រីអូស្ទ្រីងបាទអាល់ម៉ូបាណៃបញ្ជាក់ថាកាលពីពេលថ្មីៗនេះ ដោយប្រទេសចិនខឹងសម្បាយ៉ាងខ្លាំងចំពោះទំនាក់ទំនងដ៏កក់ក្តៅរវាងកោះតៃវ៉ាន់និងលីទុយនីដែលចិនបានទម្លាក់ទំនាក់ទំនងការទូតរបស់ខ្លួនជាមួយនឹងលីទុយនីនិងបានបិទការនាំចេញរបស់លីទុយនីនិងផលិតផលអឺរ៉ុបដែលជាប់ពាក់ព័ន្ធនឹងប្រទេសនេះនាយករដ្ឋមន្ត្រីលីទុយនីបាននិយាយថាប្រតិកម្មរបស់ចិនគឺមិនអាចមានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេ ហើយវិធានការរបស់ចិនប្រឆាំងនឹងក្រុមហ៊ុនអឺរ៉ុបត្រូវបានចាត់ទុកថាជាការមិនអាចទទួលយកបានពីសំណាក់លីទុយនីព្រមទាំងប្រទេសនៅអឺរ៉ុបផងដែរលោកស្រីថ្លែងថាលីទុយនីយកបញ្ហានេះទៅកាន់អង្គការពាណិជ្ជកម្មពិភពលោកតាមរយៈសហភាពអឺរ៉ុបប្រភពយោងបាទប្រភពយោងពីរបាទតៃវ៉ាន់យូអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទ ឃើញថាចិនដាក់គំនាបទៅលើលីទុយនីដែលលីទុយនីបានព្រមព្រៀងបាទគេហៅថាពាណិជ្ជកម្មជាមួយនឹងកោះតៃវ៉ាន់ហើយមានគេហៅថាបាទស្ថានទូតបាទស្ថានទូតបាទលីទុយនីនិងតៃវ៉ាន់នឹងគឺនៅមាននៅក្នុងប្រទេសរៀងខ្លួនទាំងដែរប្រទេសតៃវ៉ាន់បាទប្រទេសតៃវ៉ាន់អីគឺកោះតៃវ៉ាន់មិនទាន់បានប្រកាសឯករាជ្យជាផ្លូវការទេបាទជាផ្លូវការទេអញ្ចឹងចិនគេខឹងបាទពីព្រោះអីចិនបានអះអាងថាកោះតៃវ៉ាន់ គឺជាចំណែកមួយបាទនៃទឹកដីប្រទេសចិនបាទចំណែកមួយនៃទឹកដីប្រទេសចិនតាក់ទងទៅនឹងអន្តរបណ្ឌព័ត៌មានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា